បាទថ្ងៃនេះមកបង្ហាញផ្លូវសម្រាប់បងប្អូនជាអតិថិជនរបស់ស៊ូលៀនអញ្ចឹងទីតាំងខ្ញុំចាប់ផ្ដើមពីផ្សារលើយើងទៅបងប្អូនបាទអញ្ចឹងផ្សារលើហើយយើងមកដល់ stop ផ្លូវ60ម៉ែត្រឬក៏ stop Smiling បាទអតែលខ្ពស់ហ្នឹងបងប្អូនបាទអញ្ចឹងយើងបន្តទៅមុខទៀតបាទយើងមិនបាច់បត់ទៅណាទេបាទពីផ្សារលើមកយើង direct មកត្រង់រហូតបាទមកដល់ stop បេនឡានចាស់ចុងកៅស៊ូបងប្អូនបាទអញ្ចឹងមកដល់ stop បេនឡានចាស់ហ្នឹងហើយយើងមកត្រង់ទៀតបាទឆ្លង stop មកត្រង់ហើយយើងបត់ស្ដាំឃើញបូរីសៀងណាំបាទអញ្ចឹងទីតាំងរបស់យើងនៅក្នុងបូរីបងប្អូនបាទអញ្ចឹងមួយវិញទៀតសម្រាប់បងបងដែលមកពីខាងស្វាយធំបងប្អូនបាទអញ្ចឹងពីស្វាយធំមកយើង direct មកតាមមកដល់រង្វង់មូលផ្ការំដួលបាទបន្ទាប់មកយើងមកដល់ផ្សារម៉ាក្រូបងប្អូនបាទផ្សារម៉ាក្រូយើង direct មករហូតបាទមកដល់បរិយទេសចរក៏យើងអត់បត់ទៅណាដែរអញ្ចឹងយើងទៅត្រង់រហូតតាមរយៈផ្លូវជាតិលេខ6បងប្អូនបាទអញ្ចឹងបន្ទាប់មកយើងមកដល់ Apollo Plaza បងប្អូន Apollo Plaza ក៏យើងមិនបត់ទៅណាដែរគឺយើងមកដល់ Era បាទមកដល់ Era ហួស Era ហើយហួសវរៈបន្ថែមបន្តិចបាទមានផ្លូវបត់ឆ្វេងមួយបងប្អូនបាទមុននឹងទៅដល់ stop ចុងកៅស៊ូអញ្ចឹងយើងបត់ឆ្វេងបាទបត់ឆ្វេងប្រហែលជា1000ម៉ែត្របាទយើងមកដល់ក្នុងបរិយទីតាំងរបស់យើងបងប្អូនបាទបរិយសៀងណាំបាទអញ្ចឹងយើងចូលមកពីខ្នល់ជាតិលេខ6យើងមកដល់ក្នុងនេះក៏មានសាកលវិទ្យាល័យអង្គរហួសសាកលវិទ្យាល័យអង្គរនេះប្រហែលជា100ម៉ែត្របាទទីតាំងរបស់យើងនៅខាងស្ដាំដៃដាក់ឈ្មោះថា Network Agent ខ្នាស៊ូលៀនបងប្អូនបាទសម្រាប់បងប្អូនដែលជាអតិថិជនចាស់អតិថិជនថ្មីឬក៏សមាជិកចាស់សមាជិកថ្មីចង់បានផលិតផលល្អផលិតផលសុទ្ធធានាលើគុណភាពអីវ៉ាន់សុទ្ធចេញពីក្រុមហ៊ុន100%បាទអញ្ចឹងបងប្អូនអាចរកទិញបាននៅក្នុងបូរីសៀងណាំបាទអរគុណច្រើន។